យោបាយនឹងវាគ្រប់ដំដប់ទាំងអស់ទៅលើអវ័យកម្ដៅចិត្តគំនិតដែលជាការគិតរបស់យើងអានឹងធ្លាក់ចូលក្នុងនយោបាយហើយបាទឥឡូវក៏តេតមកខ្ញុំងាកមកលោកសិដ្ឋខាន់វិញពាក់ព័ន្ធនឹងប្រធានបទយើងជប់នេះដែរដូចជាលោកដឹងសាប់ហើយឥឡូវបញ្ញាបច្ចុប្បន្ននេះក្នុងប្រទេសខ្មែរយើងកំពុងតែពុះកញ្ជុលពាក់ព័ន្ធនឹងតំបន់ CLV នឹងជាតំបន់មួយកំពុងតែក្រៅកកុកប្រជាប្រដ្ឋខ្មែរទូសម្ភពលោកប្រតិកម្មសម្បំដែរក៏ប៉ុន្តែដល់ប្រជាពលរដ្ឋយើងប្រតិកម្មជាពិសេសគឺយុវជននៅកូរ៉េយុវជននៅខាងជប៉ុនអីហើយនឹងប្រជាពលរដ្ឋយើងនៅខាងអាមេរិកអូស្ត្រាលីកាណាដាវិញនៅគ្នាធ្វើមហាបាតកម្មប្រឆាំងជំទាស់នៅគម្រោងនឹងរាជរដ្ឋាភិបាលគេចោទប្រកាន់ថាយើងជាពួកអ្នកជុលនិយមជាពួកអ្នកប្រឆាំងក៏ប៉ុន្តែយើងធ្វើប្រជាពលរដ្ឋធ្វើទាំងអស់ធ្វើស្របតាមក្នុងរដ្ឋធម្មនុញ្ញនៃប្រទេសកម្ពុជាយើងតែចំពោះបញ្ហានឹងការចោទប្រកាន់របស់ថាបានលើប្រជាប្រដ្ឋខ្មែរដែលគាត់ថាឈឺឆ្អាចំពោះប្រទេសជាតិដែលគាត់ចូលរួមជីវិតនយោបាយក្នុងការពេលទឹកដីតើគេចាប់ប្រកាន់នេះជាការតាមតោដែរឬក៏ជាការមួយការគេថាលៀបប៉អ្នកក្រៅសុកដើម្បីឲ្យយកច្រឡំគ្នាក្នុងបញ្ហានេះលោកសិដ្ឋថាតើលោកក៏មានទស្សនៈយល់ឃើញយ៉ាងណាសូមអញ្ជើញបាទបាទសូមថ្លែងអង្គមព្រះតេគុណព្រះអង្គនិងប្រជាប្រដ្ឋខ្មែរថាសនួរដែលយើងចោទជប់នេះថាពីរឿងថាបើសង្គមមិនគេថាមិនចូលរួមនយោបាយប៉ុន្តែយើងជាបងប្អូនអ្នកស្ដាប់យើងតែងតែចោទថារបបផ្ដាច់ការរបបផ្ដាច់ការមិនចង់ឲ្យពលរដ្ឋចូលនយោបាយអានឹងជាភាពត្រឹមត្រូវរបស់គេហើយព្រោះគេចង់ពិសេសលេងដៃណាបើយើងថាជារាជរដ្ឋាភិបាលត្រឹមត្រូវហើយក្នុងរបបប្រជាធិបតេយ្យគេឲ្យប្រជាពលរដ្ឋចូលរួមដើម្បីកសាងសង្គមកសាងប្រទេសទាំងអស់គ្នាតែយើងអត់ចលាយក្រាន់តែពេលនាំពាក្យខាងប្រជាជននឹងមិនអោយពលរដ្ឋយកធ្វើនយោបាយចូលរួមនយោបាយអាហ្នឹងវាច្បាស់ក៏កាន់តែច្បាស់ថាអាហ្នឹងហើយដែលយើងតែងតែចោទថារបបផ្ដាច់ការបែរតែវាសោកស្ដាយវាសោកស្ដាយត្រង់ថាខ្លួនឯងមកពាក់ថាប្រជាធិបតេយ្យហើយទៅជាហាមមិនអោយពលរដ្ឋចូលរួមក្នុងនយោបាយហើយខ្ញុំដែលខ្ញុំនិយាយហើយសួរខ្ញុំថ្មីនេះពីរឿងថាពួកនឹងចោទថាយើងជ្រុលនិយមទប់ស្កាត់រឿងCLV ហ្នឹងបើយើងនិយាយទៅពីរឿងការចូលរួមនយោបាយការចូលរួមទប់ស្កាត់ CLV ហ្នឹងយើងគិតមើលចេតនារបស់ពួកនេះដែលខ្ញុំចេះនិយាយឲ្យមកសាមសាទៀតថាគណៈបកនេះបើសិនជាមានឆន្ទៈចង់មកជួយខ្មែរចង់មកស្ដារផ្ដល់សិទ្ធិសេរីដល់ពលរដ្ឋខ្លួនឯងការជិះឆ្អាលពីរឿង CLV ហ្នឹងជារឿងប្រយោជន៍ជាតិការចូលរួមនយោបាយក៏ជារឿងប្រយោជន៍ជាតិប្រយោជន៍សង្គមទាំងអស់គ្នាហើយស្អីដែលយើងទាំងអស់គ្នាគិតថាក្នុងលទ្ធិប្រជាធិបតេយ្យដើម្បីជួយស្ដារសង្គមនេះឲ្យវាទទួលបានទាំងអស់គ្នាពួកនឹងវាអត់ពេញចិត្តទេហើយខ្ញុំតែងតែឲ្យប្រាប់បងប្អូនខ្មែរហេតុអីបានគេមិនពេញចិត្តយើងមើលលក្ខណៈថាគណៈបកនេះយើងតែងតែខ្ញុំតែងតែប្រាប់បងប្អូនក៏ដឹងដែរគេចេញមកពីណាចេញមកពីការរៀបចំដែលខ្ញុំតែងតែលើកឡើងហ្នឹងហើយពួកនេះវាសមាជិកគេខ្លួនប្រានគេរូបរាងគេដែលបង្កើតបានជារបបសប្ងាយនេះគឺវាចេញមកពីការជ្រុំជ្រែងរបស់ប្រទេសយួនហ្នឹងឯងពួកអាយួនហាណូយហ្នឹងណាហើយដល់ពេលវាចូលមកកាន់កាប់ស្រុកយើងហើយគេមានប្រជាធិបតេយ្យហើយវាទៅបែរជាប្រាប់ពលរដ្ឋមកឲ្យចូលរួមណាកណ្ដាលជានយោបាយកម្អយខ្វល់ពីនយោបាយការពី CLV ចោតចេះចោតចោះអញ្ចឹងវាមានលក្ខណៈតែមួយទេដូចខ្ញុំតែងតែលើកឡើង
សង្គមកម្ពុជាសពថ្ងៃនេះយើងក្នុងការគ្រប់គ្រងរបស់គណៈបកប្រជាជនដែលរៀបចំមកពីយួនហាណូយអញ្ចឹងហើយខ្មែរណាចង់ធ្វើនយោបាយខ្មែរណាចង់ទប់ស្កាត់រឿង CIV វាប៉ះប្រយោជន៍គេតែប៉ះប្រយោជន៍គេប៉ះអំណាចគេគេហាមយើងហើយអាហ្នឹងបានខ្ញុំថាវាគ្មានរឿងអីនេះទេឬខ្ញុំជម្រាបអញ្ចឹងបើបងប្អូនមិនយកអំណាចទៅមកវិញទេបញ្ហាវានៅតែមានអញ្ចឹងឯងហើយជាពិសេសវាមិនដែលថាយើងថ្នាក់ដឹកនាំទាំងមូលហើយកម្ពុជាចេះដើរប្រាប់គេឯងដែរណាថាខ្លួនឯងនឹងគ្រប់សិទ្ធិប្រជាពលរដ្ឋខ្លួនឯងនឹងដើរតាមប្រជាធិបតេយ្យគ្រប់បែបយ៉ាងហើយបែរជាហាមពលរដ្ឋកម្ពុជាចូលធ្វើនយោបាយបែរជាចោទប្រកាន់ថាពួកយើងជ្រុលនិយមគ្រាន់តែហើយខ្ញុំលើកឡើងប្រហែលដងហើយខ្ញុំថាបើយើងជាថ្នាក់ដឹកនាំពលរដ្ឋខ្មែរពលរដ្ឋខ្លួនឯងឈឺឆ្អាលខ្លាចបាត់បង់ទឹកដីយើងឲ្យតម្លៃយើងមិនមែនទៅចាប់ចងគេហើយមកចោទគេជ្រុលនិយមហើយពួកឧទាមគ្រប់បែបឡើងដែលខ្ញុំមិនសប្បាយតែនិយាយរមានដល់ជាមួយសធិរីអញ្ចឹងណាហេតុអីព្រោះពួកហ្នឹងវាខ្ញុំថាគេចង់មកធ្វើអាណានិគមនៅស្រុកខ្មែរគេជិះជាន់យើងគេគ្រប់គ្រងយើងគេមិនចង់ឲ្យខ្មែររើបំរាស់ទេខ្ញុំនិយាយឲ្យចំទៅណារោគនឹងរើបំរាស់តាមការតស៊ូនយោបាយរើបំរាស់តាមការតស៊ូបដកម្មទាមទាររឿង CLB គ្រប់បែបយ៉ាងអាហ្នឹងគេទប់ស្កាត់ហើយហ្នឹងហើយតែសម្ព័ន្ធលើកឡើងពីរឿងថាវាមានយកនយោបាយយកមកលៀបពណ៌គេមកប៉ុន្តែវាមិនធ្វើបានប៉ុន្តែខ្មែរបតីទៀតបដិឆាំងហ្នឹងធ្វើអត់បានដូចហ្នឹងណាវាលុបប្រឡំដូចថាវាប៉ាតណាប៉ាតអីណាស្អីដែលវាធ្វើនោះក្នុងសាររដ្ឋអាមេរិកខ្ញុំសំណាងដែរក៏ដែរខ្ញុំបានបរុសនៅវិជាលទ្ធិវិជាធិបតេយ្យគេពិតប្រកបថាជាសំណាងល្អមួយដែរយើងដែលគេឃើញសង្គមគេពលរដ្ឋគេចូលរួមអញ្ចឹងទៅការរៀបចំហេតុអីបានថាវាសក្តិវាល្អហើយសំណាងព្រោះអ្នកដឹកនាំគេស្ដាប់ប្រជាពលរដ្ឋជារត់ប្រាប់ចំណុចខ្សោយកន្លែងណាដោយភូមិខ្ញុំអញ្ចឹងខ្ញុំប្រាប់ទៅសំបីតាច្បាយខេត្តច្បាយក្រុងច្បាយស្រុកតូចតាយៀបមិនមិនឃុំមេបលិសមេតឡាការគេបោះឆ្នោតរឿងទាំងអស់គេអត់ឲ្យមានអំណាចណាដែលពាក់ព័ន្ធដែលបំរើប្រយោជន៍សាធារណៈហើយឲ្យជននឹងក្តាប់ក្តាក្តាប់តពូចតចៅឲ្យធ្វើឡើងមានអំណាចមានអីពោះសុខគេបោះឆ្នោតបាទសំបីតាច្បាយខេត្តច្បាយភូមិស្រុកគេនេះហើយសំបីមេបលិសក៏គេរើសដែរមេបលិសកៅក្រមតាមភូមិតាមស្រុកតូចតូចគេរើសល្អគេរើសទាំងអស់ព្រោះហេតុអីជនណាក៏ដោយដែលបំរើប្រយោជន៍សាធារណៈវាត្រូវតែប្រជាពលរដ្ឋអ្នកសម្រាប់ចាត់ថាគួរឲ្យខ្លួនឯងហ្នឹងបំរើប្រជាពលរដ្ឋក្នុងភូមិខ្ញុំនេះត្រឹមត្រូវអត់បើមិនត្រឹមត្រូវទេមេបលីក៏គេបោះឆ្នោតតម្លាក់នៅដូចជាបោះឆ្នោត2ឆ្នាំ1ឆ្នាំ3ឆ្នាំម្ដងតាមភាពខុសគ្នាតាមបណ្ដាញនីមួយនីមួយខាងតឡាការខាងមេបលីខាងចៅក្រមគឺរឹសទាំងអស់ខ្ញុំជម្រាបទៅរឹសរហូតដល់ចាងវាងសាលាទៀតបើសាលាណាមួយចាងវាងសាលាណាមួយដឹកនាំសាលានឹងមិនត្រឹមត្រូវធ្វើបាបសិស្សហើយមិនគ្រប់ច្បាប់អីត្រឹមត្រូវគេរើសគឺថាគេរើសរហូតគ្មាននរណាម្នាក់ឈរនឹងបន្តពូតតចៅដោយស្រុកខ្មែរទេស្រុកខ្មែរកុំអល់សង្ឃឹមតាកូនគាត់គេថាតែគាត់ឡើងហើយគាត់ដាក់កូនគាត់គ្រួសារគាត់ហើយហើយដល់អញ្ចឹងហើយយើងខ្ញុំបារម្ភធំបំផុតដល់ខ្ញុំតែងទៅជម្រាបបងប្អូនខ្មែរខ្ញុំថាចេតនាហើយនឹងតង្វើរបស់គណៈបកប្រជាជននឹងសពថ្ងៃនឹងដែលគេធ្វើទាំងអស់នឹងគឺគេទប់ស្កាត់គេគ្រប់ស្កាត់កម្ពុជាខ្មែរធ្វើនយោបាយគេទប់ស្កាត់កម្ពុជាខ្មែរប៉ះពាល់នៅដែលស្អីដែលគេចង់បានតាមច្បាយគេដែលគេបន្តគេឲ្យបកកាន់កាប់សពខ្មែរនោះឬ CLV ជាលក្ខណៈណា
ដល់អញ្ចឹងហើយវាទប់ស្កាត់ហើយវាទប់ស្កាត់មិនឲ្យខ្មែរគាត់ងើបតវ៉ាបើអញ្ចឹងទៅបើយើងងើបតវ៉ាទៅវាច្វាយវាចង់បានបញ្ជូនយួនចូលមកហើយយើងប្រជាពលរដ្ឋខ្មែរតវ៉ាបង្អាក់នៅតំបន់ត្រីកោហ្នឹងអាហ្នឹងវាខុសនយោបាយដែលស្អីដែលគេត្រូវតែធ្វើតាដែលស្អីដែលច្វាយគេចង់បានអាហ្នឹងហើយបានជាច្វាយវាហ្នឹងវាចង់បានណាវាប្រាប់អគណៈបកហ្នឹងហើយហើយធ្វើម៉េចកុំអោយពលរដ្ឋខ្មែរចូលធ្វើនយោបាយដែលកុំអោយខ្វល់ទៅរឿងអ្នកដឹកនាំហើយជំនាន់មុនយើងដឹងហើយវាជាទម្លាប់មួយរួចទៅហើយដែលសង្គមយើងតាំងពីដើមមកក៏ដូចគ្នាដែរប៉ុន្តែគេមិនដែលប្រើពាក្យចឹងទេតាំងជំនាន់សាធារណរដ្ឋខ្ញុំមិនដែលឮសូរគេនិយាយចឹងផងហើយជំនាន់សង្គមឬនិយមគេមិនដែលប្រាប់ពលរដ្ឋថាជំនាន់សាធារណរដ្ឋហ្នឹងគេថាកុំអោយពលរដ្ឋចូលរួមគេមិនដែលនិយាយចឹងផងខ្ញុំមិនដែលឮសូរផងនិយាយទៅណាបើកាលណាបើគ្មានពលរដ្ឋចូលមិនចូលរួមថ្មីយើងដឹងថាការដែលយើងបំរើប្រជាពលរដ្ឋហ្នឹងវាត្រឹមត្រូវអត់វាស្មើភាពគ្នាអត់បើឲ្យមិនគាត់ចូលរួមហ្នឹងធ្វើម៉េចយើងដឹងអញ្ចឹងបានថាយើងសពថ្ងៃយើងជាខ្មែរខ្ញុំថាខ្ញុំតែនិយាយថាចំណុចសំខាន់ចំណុចស្អីដែលខ្មែរត្រូវធ្វើត្រូវតែយកអំណាចចេញពីពួកនេះត្រូវយកអំណាចជាឲ្យមកបានមកជាអំណាចរបស់ពលរដ្ឋពួកសង្គមប្រជាធិបតេយ្យគឺអំណាចនៅលើប្រជាពលរដ្ឋតែដែលវាខ្លាចបំផុតបាត់បង់អំណាចនេះវាទប់ស្កាត់ក្នុងការមិនឲ្យពលរដ្ឋធ្វើនយោបាយកុំអោយទៀមទាពីរឿង CLV គ្រប់បែបយ៉ាងអញ្ចឹងហើយជាចំនួនមួយដែលខ្មែរត្រូវតែយល់ថាបើពួកនេះមានចេតនាចង់អោយប្រទេសនេះជឿនលឿនចង់អោយទឹកដីនេះគង់វង្សវាត្រូវតែពលរដ្ឋចូលរួមអញ្ចឹងគេទប់ស្កាត់ហើយគេមិនអោយចូលរួមទេណាអញ្ចឹងកុំខ្វល់ក្រៃតែគេទៅគេចង់នាំយួនចូលក៏នាំយួនចូលទៅគេចង់ចាប់អាណាក៏ចាប់អាហ្នឹងទៅអាហ្នឹងហើយដែលយើងជាអ្នកវិភាគយើងរស់នៅប្រទេសលោកសេរីនេះឃើញភាពខុសគ្នាដូចជាមេឃដីខ្ញុំបានប្រាប់ទៅអាក្បត់ជាតិហ៊ុនសែនណាខ្ញុំថាឯងសណាងណានៅស្រុកខ្មែរណាមនុស្សដូចវាមិននៅសហរដ្ឋអាមេរិកទេមិនដល់មួយអាទិត្យទេខ្ញុំប្រាប់យើងមើលប្រធាននេះទៅប្តីគេក្រណនយោបាយដើរលំអៀងតិចណាពលរដ្ឋគេយកកំភ្លើងបាញ់យកខ្ញុំប្រាប់ទៅអារបៀបដូចអាក្បត់ហ៊ុនសែនដែលប្លន់ដីទីប្រជាពលរដ្ឋដេញប្រជាពលរដ្ឋស្ទះសម្លុតចាប់គេចងគេខ្ញុំប្រាប់ទៅអាមួយនេះណានៅសហរដ្ឋអាមេរិកបានមកទៅទេខ្ញុំសូមផ្ដាំទៅបងប្អូនខ្មែរអាខ្វាក់ហ្នឹងវាសណាងហើយមកនៅសហរដ្ឋអាមេរិកបានមកទៅទេខ្ញុំសឹកថា24ម៉ោងចារិតថោកគៀបហើយទៅធ្វើខូខើជិះជាន់មនុស្សទុនខ្សោយអត់ដឹងថាស្អីច្បាប់គេព្រោះទូនាទីវាហ្នឹងវាខុសដោយតែសុផាន់តែងទៅលើកហ្នឹងវាមិនដឹងទូនាទីមកធ្វើនយោបាយសប្ដងហ្នឹងវាដឹកនាំស្រុកខ្មែរដូចជាតាមតែវានឹកឃើញហ្មងណាបើគ្មានច្បាប់ត្រឡប់អីទាំងអស់ហើយមនុស្សចេះហើយវាមិនថែមប៉ុណ្្នឹងទេវាទៅធ្វើបាបពលរដ្ឋខ្លួនឯងជិះជាន់អ្នកទុនខ្សោយគ្រប់បែបយ៉ាងខ្ញុំបានជម្រាបវាប្រហែលដងតែថាឯងសណាងណាអាមេរិកឯងមិនបានមួយអាទិត្យទេខ្ញុំនិយាយថាបានមួយថ្ងៃមិនគាត់ថារត់ប្រាស់អាយុខ្លួនហ្នឹងហើយពលរដ្ឋអាមេរិកគេមួយប្រាប់មិនបងប្អូនខ្មែរអញ្ចឹងបងប្អូនខ្មែរគាត់តែងតែខ្ញុំវិភាគជាមួយស្អីយ៉ាប្រមម្ដងមកកាលគាត់ថាអត់តែមានកំភ្លើងហ្នឹងអាខ្វាក់ហ្នឹងມັນទៅប្លន់ដីធ្លីប្រជាពលរដ្ឋបានទេអញ្ចឹងបាទខ្ញុំសរសើរសហរដ្ឋអាមេរិកដែលគេឲ្យសិទ្ធិពលរដ្ឋគេកាន់អាវុធនោះគេហៅច្បាប់រដ្ឋធម្មនុញ្ញទី2ហ្នឹងណាគឺថាប្រជាពលរដ្ឋគេមានសិទ្ធិកាន់អាវុធហើយគេបញ្ជាក់ទៀតគេថាហេតុអីបានជាពលរដ្ឋគេបណ្ដោយឲ្យមានការមានឲ្យមានសិទ្ធិកាន់អាវុធទី1ការពារនៅប្រព័ន្ធនៃសមត្ថភាពខ្លួនឯងទី2ការពារបើសិនជារដ្ឋបាលនឹងខ្លាចទៅជារបបផ្ដាច់ការអានឹងវាចឹងគេមើលទៅឃើញចឹងបើសិនជារដ្ឋបាលនឹងខ្លាចជារបបផ្ដាច់ការហើយយកអំពើខុសខើដោយអាហ៊ុនសែនទៅធ្វើជាជាន់ពលរដ្ឋហ្នឹងណាវាទៅអត់រួចទេព្រមដូចខ្ញុំជំរាបក
្រាន់តែក្មួយខ្ញុំតែកំភ្លើង20ដើមនៅផ្ទះខ្ញុំជាចំអីខ្ញុំមកផ្ទះកំភ្លើងប្រហែលជា5 6ដើមខ្ញុំកណ្ដាលហើយយើងសាក់គិតទៅមើលបើពលរដ្ឋនៅភូមិនៅបឹងតបុកត្មៅកំភ្លើងគ្រប់ផ្ទះអញ្ចឹងតើអាជ្ញាធរណាមួយចង្អុលឲ្យតែដេញពលរដ្ឋចេញពីផ្ទះកើតណាមើលឯងកាន់បើឲ្យតែដេញខ្លួនឯងអាហ្នឹងគេទុកស្កាត់ចឹងហើយខ្ញុំជុំយកបញ្ហាមួយមកជម្រាបទៀតពេលសង្គ្រាមលោកលើកទី2ដឹង General អាជប៉ុនវាថាម៉េចទេអាជប៉ុនកាលហ្នឹងវាមិនច្បាំងជាមួយអាមេរិកនៅសង្គ្រាមលោកទី2វាថាបើវាយឈ្នះតបអាមេរិកហើយមកគ្រប់គ្រងទឹកដីអាមេរិកច្បាស់ជាប្រព័ន្ធរ៉ាអាមេរិកបាញ់បែកក្បាលព្រោះផ្ទះមួយមានកម្លាំងហ៎អញ្ចឹងវាមិនអាចគ្រប់គ្រងបានទេសម្បីតែយើងឈ្នះសង្គ្រាមយើងយកជប៉ុនយកតបគេមកកម្មកាន់កាប់ផកស្រុកខ្ញុំភូមិខ្ញុំហើយចាំបើផ្ទះមួយកម្លាំង10 20ហើយអញ្ចឹងហើយទៅគ្រប់គ្រងវាមិនខ្មិចតែជប៉ុនអា General វានិយាយអញ្ចឹងខ្ញុំសូមជម្រាបទៅវាថាបើឈ្នះសង្គ្រាមពីជាមួយអាមេរិកហើយសូមបែកមកគ្រប់គ្រងទឹកដីគេហ្នឹងក៏ប្រយ័ត្នដែរពួកពលរដ្ឋគេមួយគេមានអាវុធការពារគេអាហ្នឹងហើយដែលពួកអគណៈបកប្រជាជនចាំនេះកាលពីដែលពេលអ៊ុនតាក់មកហ្នឹងគេមិនអោយពួកដែលនយោបាយពួកហ្នឹងទាំងអស់ដាក់អាវុធចោះវាដកអាវុធចេញពីខ្មែរទាំងអស់ទៅទុកតែអាវុធអោយពួកអកជាយួនហ្នឹងអញ្ចឹងហើយបានអាខ្សែហ្នឹងវាមានលទ្ធភាពទៅប្លន់ប្រជាពលរដ្ឋបាញ់ប្រជាពលរដ្ឋអីគ្រប់តាមលទ្ធនឹងចិត្តវាហ្នឹងអញ្ចឹងបានខ្ញុំប្រាប់ទៅហើយហ្នឹងសណាងបានឯងបើធ្វើអំពើខុសខើមកលើពលរដ្ឋខ្មែរសូត្រង់នោះអញ្ចឹងហើយវាចង់ណាមិនអោយពលរដ្ឋខ្វល់ទៅរឿងនយោបាយវាចង់ណាកុំអោយខ្វល់ទៅរឿងនាំយួនចូលអាហ្នឹងហើយយើងខ្ញុំដូចខ្ញុំថាបើសិនជាពួកនេះវាមានចេតនាល្អចំពោះយើងជាខ្មែរចំពោះប្រទេសយើងកម្ពុជាយើងហ្នឹងយើងមិនបាក់ទៅខ្វល់ទេប៉ុន្តែយើងគិតមើលយើងឃើញឧទាហរណ៍ច្រើនណាស់អញ្ចឹងបានជាក្មេងនៅថៃនៅកូរ៉េនៅជប៉ុនហ្នឹងគាត់បារម្ភហ្នឹងវាភាពត្រឹមត្រូវហើយមិនមែនគេប្រកាន់ពុជសាសទេជាភាពត្រឹមត្រូវហើយព្រោះគេឃើញឧទាហរណ៍មិនមែនថ្មីយូរឆ្នាំណាស់បងប្អូនខ្មែរកម្ពុជាក្រោមបាត់មិនទាន់បាន100ឆ្នាំផងហើយអាកោះខ្ត្រល់ក៏ដូចគ្នាដែរជាពាក់ព័ន្ធជាមួយអាយុហ្នឹងវាបាត់បង់ទឹកដីរហូតហើយដល់ពលរដ្ឋគាត់ឈឺឆ្អែលអញ្ចឹងគាត់បារម្ភវាមានហេតុសមហេតុសមផលហើយតែចំពោះវាមិនមែនគិតសមហេតុសមផលណាវាគិតថាម៉េចសង្កត់ខ្មែរកម្ពុជាងើបនោះអញ្ចឹងខ្ញុំឲ្យយោបល់ប៉ុណ្ណេះសិនប៉ុន្តែអ្នកទាំងពីរយើងរាល់អាទិត្យយើងយកបញ្ហាបងប្អូនខ្មែរខ្វះសិទ្ធិសេរីទឹកដីនេះនឹងបាត់បង់ទៅអនាគតខ្ញុំចិត្តបារម្ភថាមិនដឹងពេលណាមួយយើងធ្វើឲ្យបញ្ចេញឲ្យធ្វើសកម្មភាពណាមួយឲ្យជាវិជ្ជមានណាដើម្បីបញ្ចប់ការជួយចាប់អញ្ចឹងហើយបានជាខ្ញុំជិះវៀងដែរខ្ញុំថាបើខ្ញុំចូលនិយាយរាល់ថ្ងៃទៅវាចូលខ្ញុំប្រាប់បងប្អូនអដែលហើយការជួយចាប់ក៏នៅតែអដែលអញ្ចឹងយើងត្រូវតែដើររកមធ្យោបាយថ្មីណាមួយដើម្បីដោះស្រាយឲ្យទាន់ពេលវេលាហើយខ្ញុំបានជម្រាបហើយខ្ញុំថាបើបងប្អូនចង់បានជាតបតៃអាទិត្យក្រោយគឺបានខ្ញុំហ៊ានតនីអញ្ចឹងមកតែស្រលសួរខ្លួនឯងតើយើងហ៊ានលះបង់ដល់កម្រិតណាកម្រិតណាដែលយើងចេញមកភ្លុកទឹកភ្លុកដីព្រោះតាមតែស្អីដែលគេបំពាក់ឲ្យយើងលទ្ធិប្រជាធិបតេយ្យហ្នឹងណាអាពួកហ្នឹងវាជាម្ចាស់អធិលេខឯដែរវាមិនទៅបាញ់ប្រជាពលរដ្ឋនៅកណ្ដាលថ្ងៃហ្នឹងទេអញ្ចឹងបងប្អូនបញ្ឈប់កុំឲ្យយើងទាំងអស់គ្នាហ្នឹងណាឈឺឆ្អែលបើដូចខ្ញុំថ្មីនេះក្មេងម្នាក់ដែលធ្លាប់ទៅជែកជាមួយខ្ញុំត្រូវគេចាប់ទៀតហើយអញ្ចឹងហើយយើងឈឺចាប់ហ่ะខ្ញុំនិយាយទៅម្នាក់ឈឺចាប់ហ่ะដើម្បីបញ្ឈប់ការឈឺចាប់នេះដើម្បីកុំឲ្យយើងទាំង3នាក់នេះរំលឹកនៅអាការស្អីតែពួកហ្នឹងវាធ្វើមិនត្រឹមត្រូវមកលើយើងជាស្ថាបគេខ្មែរនោះសូមឲ្យបងប្អូនចេញមកទៅតាមពេលសហរដ្ឋអាមេរិកពេលយើងមានសិទ្ធិសញ្ញាប៉ារីសព្រោះដូចខ្ញុំនិយាយហើយណាប្រទេសដទៃទៀតអត់មានសំណាងដូចយើងទេណាសំណាងយើងខ្លាំងណាស់ព្រោះមានសិទ្ធិសញ្ញាប៉ារីសហ្នឹងហើយចឹងបានជាសហរដ្ឋអាមេរិកប្រទេសលោកសេរីអីយុរ៉ុបអីគេលោកដែរ
ហើយដល់ពេលលោកដៃទៅអាក្បត់ជាតិអាស្វាក់ហ្នឹងវាថាកម្លលោកដៃហ្នឹងកម្ពុជាមានអធិបតេយ្យភាពណាតែបើអាយុហើយអាចិនលោកដៃមកអាសរ័យអញ្ចឹងអញ្ចឹងហើយបានថាដើម្បីបញ្ចប់ឲ្យតាន់ពេលវេលាខ្ញុំសូមសំណូមពរទៅហើយបើបងប្អូនខ្ញុំមិនដឹងថាធ្វើយ៉ាងម៉េចទេព្រោះខ្ញុំចោះទៅស្រុកខ្មែរមិនបានដែរខ្ញុំនិយាយលាក់បាំងហើយណាតែបើសិនជាមានការធានាត្រឹមត្រូវឲ្យខ្ញុំចោះអរយើងងើបទៅឲ្យអន្តរជាតិគេទទួលដកស្លាលទ្ធិប្រជាធិបតេយ្យឡើងវិញទៅស្លានៅកិច្ចប្រឹងប្រែងនឹងឡើងវិញអាហ្នឹងខ្ញុំចោះទៅបានប៉ុន្តែសប្ងាយនេះក្បាលខ្ញុំក៏ចោះអត់បានដែរខ្ញុំសូមជម្រាបទៅមិនមែនថាខ្ញុំខ្លាចទេបើបងប្អូនងើបខ្ញុំក៏ងើបជាមួយគ្នាដែរតែបើគេមិនដាក់ខ្ញុំចូលជីឆ្វាយខ្មៅអីគេខ្ញុំចោះវាបិចតែខ្ញុំក៏ខ្ញុំប្រាប់ហើយខ្ញុំថាបើខ្ញុំក្រាន់តែបិទភ្នែកទៅគឺថាការជិះចាប់មិនមែនមានមកលើខ្ញុំទេខ្ញុំនិយាយជាការពិតហើយគឺបងប្អូនហើយទៅអនាគតមិនមែនថាបងប្អូនជិះចាប់ជំនាន់នេះទេណាជំនាន់កូនចៅបងប្អូនទៅអនាគតគឺរស់នៅក្រមកិច្ចយួនហ្នឹងហើយបាទបាទអរគុណចាស់ថាលោកសេដ្ឋថាបានបកស្រាយពាក់ព័ន្ធនឹងបរិគុតចូលរួមនយោបាយដោយសារប្រទេសណាដែលប្រកាន់ប្រជាធិបតេយ្យគឺបើកចំហសិទ្ធិអបជាពលរដ្ឋចូលរួមគ្រប់និន្នាការនយោបាយទាំងអស់មិនថាខាងណាខាងណីទេគឺថាសិទ្ធិរបស់ប្រជាពលរដ្ឋដូចនេះការលើកឡើងរបស់លោកហ៊ុនសែនមិនអោយប្រជាពលរដ្ឋធ្វើចូលរួមនយោបាយដើម្បីស្រួលក្នុងការគ្រប់គ្រងស្រួលក្នុងការធ្វើនៅតំបន់ទឹកអំពើទឹកចលិតរបស់ខ្លួនទៅលើប្រជាពលរដ្ឋក៏ដូចជាលើប្រជាជាតិរបស់យើងលោកងាកមកលោកសេងសុផុនខ្ញុំចង់សួរឲ្យលោកជួយបញ្ជាក់បន្ថែមដែរពាក់ព័ន្ធនឹងប្រធានបទយើងនេះដូចជាអំបាញ់នេះលោកបានលើកឡើងហើយពាក់ព័ន្ធខាងក្រសួងអប់រំប្រទេសណាក៏ដោយស្ទើរតែខ្ញុំក៏ធ្លាប់សិក្សាការខ្ញុំរស់នៅនៅកម្ពុជាក្រមខ្ញុំខ្មែរក៏ខ្ញុំរៀនខាងភាសាយួនក៏ខ្ញុំរៀនគឺថាឡើងដល់កម្រិតពីថ្នាក់ទី10ឡើងទៅគឺមានមុខវិជ្ជាក្នុងមួយថ្ងៃគឺមាន1ម៉ោងសម្រាប់សិក្សាខាងវិជ្ជាទស្សនវិជ្ជាហើយខាងនយោបាយវិជ្ជាក៏ប៉ុន្តែប្រទេសខ្មែរយើងក៏មានដែរបើខាងក្នុងក្រសួងអប់រំមានវិញ្ញាសាទស្សនវិជ្ជាក៏នយោបាយវិជ្ជាហ្នឹងចុះហើយឲ្យបានជាប្រជាពលរដ្ឋហើយអ្វីបានជាអ្នកដឹកនាំហាមខត់ប្រជាពលរដ្ឋមិនឲ្យចូលរួមនយោបាយបើប៉ះសិនចាំមិនឲ្យចូលនយោបាយហេតុអីមានមុខវិញ្ញាសានឹងអានឹងចំណុចទី1ហើយទី2ដល់ពូក៏ចូលរួមទៅចាប់ប្រកាន់ថាគាត់ទៅជាពួកអ្នកចូលនិយមតើចំណុចអស់ដល់នឹងលោកសេនផុនយល់ឃើញយ៉ាងណាដែរហើយដោយសារថ្មីថ្មីនេះក៏ខ្ញុំបានតាមដានព័ត៌មានឆ្នាំនេះថាប្រជុំនៅអង្គការសហជីវជាតិនឹងគេអត់បានផ្ញើហុនម៉ាណែតទៅទេគេផ្ញើឲ្យរដ្ឋមន្ត្រីក្រសួងការបរទេសគឺលោកសុកចន្ទាសុភ័ក្រហ្នឹងបើតាមខ្ញុំចាំមិនខុសឡើងថ្លែងការក្នុងអង្គការសហជីវជាតិហ្នឹងគាត់ថា Cambodia not leave anyone leave behind មិនអោយនរណាមួយរស់នៅខាងក្រោយនៃសិទ្ធិអន្តរជាតិប្រជាធិបតេយ្យទេកម្ពុជានឹងគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនឹងគោរពនីតិរដ្ឋជាចំណិចអស់ទាំងហ្នឹងតើលោកសិទ្ធិជប៉ុនដែលជាប្រធានអង្គការសេរីផ្នែកលោកនឹងយកច្បាប់ការច្រើនពាក់ព័ន្ធនឹងបញ្ហាសិទ្ធិនយោបាយក៏ដូចជាបញ្ហាការលើកឡើងរបស់រដ្ឋមន្ត្រីក្រសួងការបរទេសដែលខ្ញុំបានលើកឡើងអំបញ្ញដូចគ្នាជាមួយអ៊ីងសេរីដែរពេលគាត់ទៅប្រកាសអង្គការសហប្រជាជាតិថាប្រទេសខ្មែរក៏មានការរីកចម្រើនមកក្នុងគ្រប់សិទ្ធិមនុស្សដូចគ្នាតើលោកបាទថាយ៉ាងណាចំពោះនឹងចំណុចនេះបាទអរគុណហ្នឹងហើយគឺសម័យរបបខ្មែរក្រហមយើងហៅកម្ពុជាប្រជាធិបតេយ្យហ្នឹងហើយគឺមានពាក្យប្រជាធិបតេយ្យនៅនឹងហ្មងគឺស្រឡាញ់ពាក្យហ្នឹងហ្មងប៉ុន្តែមេដឹកនាំផ្ដាច់ការគេកាន់តែប្រើប្រជាធិបតេយ្យគេកាន់តែគៀបប្រជាពលរដ្ឋគេកាន់តែថាគេគ្រប់ជីវមនុស្សគេកាន់តែគៀបប្រជាពលរដ្ឋអាហ្នឹងដូចលោកចិនដាសោភារដ្ឋមន្ត្រីក្រសួងការបរទេសមកអញ្ចឹងណាហ៊ុនម៉ាណែតអត់មកទេអឹម
ហើយនៅក្នុងប្រទេសកម្ពុជាក៏លោកហ៊ុនម៉ាណែតក៏ថាប្រទេសកម្ពុជាគឺជាស្អីទៅបីអ្នកនាំពាក្យលោកប៉ែនម៉ូណាក្រៃលោកសងប្រងសួតតាន់ហ្នឹងសិតតែអ្នកដែលគេហៅថាចេះដឹងអ្នករៀនសូត្រពីប្រចាំប្រទេសទៅធ្វើឲ្យធ្វើការវិជ្ជាបរាងមករອບសតវត្ស4 10ឆ្នាំអញ្ចឹងរອບទស្សវត្សហ្នឹងណាបាទក៏គាត់ថាប្រទេសកម្ពុជាហ្នឹងគឺជាទីលានប្រជាធិបតេយ្យដ៏ធំហើយប្រទេសកម្ពុជាហ្នឹងគឺជាជង្រុកនៃសាពោរមានមានសាពោរមានរອບអស់ហើយប្រទេសកម្ពុជាហ្នឹងគឺមានសមាគមសិវិលនោះច្រើនជាងគេបងក្នុងពិភពលោកក៏អួតអញ្ចឹងអញ្ចឹងបើយើងយកទស្សនៈមកនិយាយដោយលោកសន្តារាគាត់ថាកាលណាអួតគឺបើនេះអត់ហ្នឹងហើយបើនេះថាគេគ្រប់ស៊ីមនុស្សបើនេះអត់មានគ្រប់ទេដូចប៉ុលពតអញ្ចឹងហ្នឹងហើយហើយបើថាជាតបតៃក៏អត់មានទេបើថាសាពួរមានអីគ្រីក៏អត់មានទេបើថាសង្គមសិវិលក៏អត់មានទេគឺគៀបគ្រប់បែបយ៉ាងហ្នឹងហើយអានឹងជាភាសាជាពិធដ្ឋប្រព័ន្ធផ្ដាច់ការដែលរស់បាននៅទីណាក៏ដូចទីណាដែរគឺគេប្រកែធ្វើប្រជាពិធដ្ឋហើយតបផ្ដាច់ការគេប្រជាពិធដ្ឋបើនេះកុហកបានព្រោះអីប្រជាពលរដ្ឋគេបោកបានចឹងទេបានជាខ្ញុំតែតែជួបជាមួយលោកពូឋានសិថាទុតិថាឋានក្តីលោកដាហ៊ួនក្តីអ្នកផ្សេងក្តីហ្នឹងគឺយើងចេះតែនិយាយជួនកាលមិនមែនថាការនិយាយរបស់យើងអត់ប្រយោជន៍ទេគឺគាត់តែជាសំឡេងមួយដើម្បីអប់រំប្រជាពលរដ្ឋកុំឲ្យគាត់នឹងចាញ់ខលរបស់គេព្រោះកាលណាតែយើងអត់និយាយគឺពួកគាត់នឹងលងគាត់ភ្លេចបងព្រោះពួកប្រជាពលរដ្ឋគេមានសារពលមានរបស់គេគេមានបណ្ដាញរបស់គេគេមានវិធីសាស្ត្ររបស់គេក្នុងការបំពុលឲ្យមហាជនហ្នឹងវែងពងវិញរហូតដល់ថានយោបាយសន្តិភាពអគុណសន្តិភាពហ្នឹងគឺមានប្រជាប្រដ្ឋខ្មែរមួយចំនួនគ្រប់គ្រងហើយបើចោតខ្មែរគ្នាឯងអ្នករិះគន់ថាជ្រុលនយមឬក៏បំផ្លាញសន្តិភាពវាមានអញ្ចឹងហ្នឹងហើយមនុស្សនោះមានពីរប្រភេទទី1គឺប្រភេទបំរើដាច់ការឲ្យគេថាបំរើដាច់មុខឲ្យគណៈបកកណ្ដាលអំណាចអញ្ចឹងគេនិយាយជួនកាលអត់ចាញ់ពីយោនិសមនិសិកាទេគេនិយាយតាមទូនទីគេជាភ្នាក់ងារឃោសនាការអញ្ចឹងណាតែប្រភេទទី2គឺគាត់និយាយដោយគាត់ពងវិញនិយាយរចាញ់បោកគេទេគាត់មិនថាអូកម្ពុជាវាមានសន្តិភាពមែនណាកម្ពុជាសម័យនេះវាជ្រៀតចម្រើនជាងសម័យណាទាំងអស់អញ្ចឹងអ្នកដែលទីទៀនអ្នកដែលអីហ្នឹងដែលគេលៀបពួរថាពួកហ្នឹងមកបំផ្លាញសន្តិភាពពួកជលនិយមហ្នឹងវាត្រូវអញ្ចឹងពួកហ្នឹងគឺគ្រប់គ្រងគំនិតសន្តិភាពអគុណសន្តិភាពហើយគេថាអូរដ្ឋាភិបាលមានគ្រប់សិទ្ធិមនុស្សមែនតើមានភូបៈដែរមានបៈច្រើនមែនតើតែគេអត់មើលឃើញទេថាបៈទាំងអស់ហ្នឹងគេចាប់មេបៈដាក់គុកអនុបៈដាក់គុកមេបៈដោយលោកសុនចន្ទីប្រធានបៈកម្លាំងគៀតអញ្ចឹងដោយលោកថច្ចថាអនុប្រធានគណៈបកភ្លើងទៀនអញ្ចឹងឥឡូវនេះគៀតសង្កត់ដល់ប្រធានគណៈបកភ្លើងទៀនលោកទៀវណ្ណលទៅទៀតលោកសុនឆៃគេធ្វើបាបគាត់យកទ្រព្យគាត់អញ្ចឹងប្រជាពលរដ្ឋមិនអត់ឃើញទេពោះបើគាត់ស្ដាប់តែពួកមានក្នុងស្រុកគេអត់ផ្សាយទេបើស្ដាប់ពួកមានអាចារ្យ ABC នឹងទៀតគឺគេពួកមាននិយាយអំពីលើក្រេអីសិក្សាអីអញ្ចឹងណាអត់បានការទេគេបំពល់អញ្ចឹងអញ្ចឹងបានយើងអរគុណអាម៉ាក់សុខកបឺកដែលវាមានបណ្ដាញសង្គម YouTube អញ្ចឹងបើជួបពលរដ្ឋគាត់មានទូរស័ព្ទគាត់អាចឃ្លាស្ដាប់ពលមានក្រៅពីអ្វីដែលជាដែលរដ្ឋាភិបាលនឹងធ្វើប្រធានសាលាដែលជាបទនឹងអញ្ចឹងបានគេតែងតែអួតថាប្រទេសកម្ពុជាមានសេរីភាពណាគ្រប់សិទ្ធិមនុស្សណាជាថាបតៃណាមានសារពលមានឯករាជ្យណាមានសង្គមវិលចណាគេដល់តែនិយាយអញ្ចឹងពលហ្នឹងគឺជារដ្ឋធម្មនុញ្ញអ្វីដែលអង្គការសហជីវជាតិគាត់បានព្យាយាមចំណាយលុយរាប់កោតតាំងពីឆ្នាំ93មកក្នុងកិច្ចព្រមព្រៀងសន្តិភាពក្នុងប៉ារីសហើយបតាប្រទេសសេរីគេអត់បោះបង់កម្ពុជាចោលទេគឺប្រទេសសេរីគេចំណាយលុយច្រើនណាជួយកម្ពុជាជួយប្រជាពលរដ្ឋយើងប៉ុន្តែដូចយើងបានស្រាប់ហើយនៅក្នុងសកលវិទ្យាល័យខ្ញុំរៀនអំពីគោលការណ៍មនុស្សបើកាលណាយើង empower គឺនយោបាយគេថា empowerment policy ណាគឺគោលនយោបាយពង្រឹងធម៌ពលឲ្យមនុស្សគឺអត់សូវមានសិទ្ធិភាពទេ
ចឹងបានជប៉ុននៅពេលដែលគេចាញ់ព្រមលោកលើកទី2គេអត់ធ្វើ policy សម្រាប់ empowerment ប្រជាពលរដ្ឋទេគឺអាប្រជាពលរដ្ឋដែលមានគំនិតចាស់និយមអីហ្នឹងគាត់ឲ្យស្លាប់ឲ្យអស់ចឹងគេមកបដោះពលរដ្ឋថ្មីឲ្យបង្កើតជា mindset ជាផ្នត់គំនិតថ្មីតែម្ដងបាទគឺបានន័យថាម៉េចបានន័យថាគេបង្កើត mindset ថ្មីឲ្យប្រជាពលរដ្ឋថ្មីហ្នឹងគឺមានគំនិតដោះពីខ្លួនឯងមិនចាំបាច់ឲ្យគេមកទឿនមកប្រាប់ទេ empowerment គឺបានន័យគេមកទឿនមកប្រាប់តែកម្ពុជាយើងគឺទោះតែគេទឿនគេចាក់បានលោតបានក្រោកឡើងថាអូចឹងមែនអូអយុធធัวតែគាត់បានតែមកផ្លេតដូចភ្លើងច្បើងហ្នឹងទេគាត់ក៏បាត់ទៅព្រោះ empowerment ហ្នឹងវាអត់ជួយឲ្យមនុស្សហ្នឹងក្រោកឈរឲ្យខ្លួនឯងទេវាខុសពី mindset ព្រោះវាការដោផ្នត់គំនិតនៅសហរដ្ឋអាមេរិកដល់កាណានេះគឺប្រជាពលរដ្ឋគេដោផ្នត់គំនិតអស់ហើយគេអត់មាន empower ពួកគាត់ទេគឺខុសថាខុសត្រូវថាត្រូវតែម្ដងគេឈរនៅ writers នេះគឺត្រូវតែម្ដងតែនៅខ្មែរយើងជាប្រវត្តិមួយភាគគឺគាត់នៅពួកប្រភេទគាត់អត់សល់ហើយគាត់អត់ខ្មៅបាទគាត់នៅប្រភេទអញ្ចឹងទេបានមានពលរដ្ឋចឹងណាដែលនៅគ្រប់គ្រងគោលនយោបាយថាឥឡូវយើងមានសន្តិភាពចាំទៅយើងទៅសំសំកុំបបល់ណាក្រែងវាត្រូលមិនដល់ត្រើយអញ្ចឹងណាគាត់និយាយអញ្ចឹងគាត់នៅតែអញ្ចឹងហើយរដ្ឋាភិបាលក៏គេធ្វើដែរគេមានអត់ទេណារដ្ឋាភិបាលក៏គេមាននឹងល្អដែរមិនមាននឹងអាក្រក់ទាំងអស់ទេថាបើលោកនាយករដ្ឋមន្ត្រីគាត់ធ្វើខុសគាត់ប្រធានព្រឹទ្ធសភាតែគាត់មកប្រជាមអីចឹងគឺអានៅក្រួយគាត់ទៅប្រកាសចាស់ហើយអីចឹងមានអញ្ចឹងវាខុសពីផ្នត់គំនិតរបស់ពួកអាមេរិកកាណាដានេះថាខុសគឺគេថាខុសហើយពួកនេះឯងគេមិនដឹកនាំអញ្ចឹងបើនៅលោកពូសេថាគាត់ថានៅអាមេរិកគេមានរដ្ឋធម្មនុញ្ញតែនីយប្រជាជនមានអាវុធហ្នឹងហើយលោកដូណាល់ត្រាំនោះឯងនេះគាត់នយោបាយគាត់ជ្រុលអញ្ចឹងដូណាល់ត្រាំត្រូវបានពួកប្រជាពលរដ្ឋសាមញ្ញហ្នឹងប៉ងធ្វើគេពីរដងណាលើកទី1គាត់ងាកទៅប៉ះតិចគាត់ចាញ់ឈាមតែលើកទី2នៅកន្លែងស្នាមកោសផ្ទាល់ខ្លួនរបស់គាត់ដូច្នេះលោកដូណាល់ត្រាំខ្លួនឯងគូដឹងខ្លួនហើយហើយអ្នកដឹកនាំអាមេរិកទាំងអស់តែចេញមកភ្លីភ្លើខុសរដ្ឋធម្មនុញ្ញមិនចាំបាច់ដល់ថ្ងៃបោះឆ្នោតទេគឺប្រជាជនអាមេរិកហ្នឹងគឺហ៊ានដេកបងអញ្ចឹងមកពួកមានកំភ្លើងគ្រប់ផ្ទះណែមានកំភ្លើងគ្រប់ផ្ទះអញ្ចឹងទេបានយើងនិយាយអំពីកាតព្វកិច្ចរបស់ពលរដ្ឋអាមេរិកគេដើរដល់ជំហានមួយដែលថាបជាពរដ្ឋគេដោផ្នត់គំនិតបានដោផ្នត់គំនិតបានណាគេ mindset change ហើយមិនមែន empowerment ទេមិនមែនបង្កើនធម៌ពលទៅអាគេចាក់គេជួយយើងទៅដូចគោអញ្ចឹងណាបើគេចាក់ចាក់អូសតែគេជប់ចាក់ជប់អូសអញ្ចឹងណាអាហ្នឹងហើយអាហ្នឹងគឺអត់ទេជួយចាប់ឯកាអត់អញ្ចឹងឯងហើយគេឲ្យ mean ឬក៏សម្ភារៈគេហៅថាឲ្យនយោឲ្យឲ្យមតិយោបាយហ្នឹងហើយមតិយោបាយដែលគេឲ្យទៅជួយចាប់ឯកាក៏ដូចជាជាតិជប៉ុនគឺសេដ្ឋកិច្ចគ្រួសារអត់ប្របាក់កង្វល់គេបង្កើតមីតអល់ក្លាស់ហ្នឹងហើយអត់មានភួរទេអត់មានផាវធីទេអត់មានទេមានតែមីតអល់ក្លាស់បើន័យថាបើនេះអត់មានចំណូលមួយខែអមួយឆ្នាំបានថា40,000 ដុល្លារមិនដូចទេគឺរត់ចំចឹងមកអត់មានខ្វល់ទេមានឡានបើកមានផ្ទះនៅមានទូទឹកកកដូចគេអាមីតអល់ក្លាស់ដូចគ្នាគាត់ថានេះឯងអត់មានផ្ទះនៅនេះឯងជួលគេនៅចឹងណានៅផ្ទះរត់អីចឹងទៅប៉ុន្តែមកជីវិតមកសុបាយអាចទៅគិតគូររឿងសង្គមបាននៅកម្ពុជាយើងអាមីតអស់ខ្លះអត់មានទេមានតែ power poverty under poverty ពួកគាត់មួយថ្ងៃមានពេលគិតសង្គមទេបងយើងនិយាយទៅគាត់ស្ដាប់មកភ្លេចទៅដល់ពេលទៅដល់បើកឆ្នាំងបាយគាត់ភ្លេចបាត់ហើយពួកគាត់មានអីហូបកូនគាត់យំអត់មានលុយទៅសាលារៀនរបបផ្ដាច់ការគេជោគជ័យគឺកន្លែងជាប្រក្រតីក្រនឹងមួយអាហ្នឹងយើងយល់អញ្ចឹងយល់អញ្ចឹងហើយអាមេរិកគេមានមតិយោបាយមួយទៀតគឺឲ្យប្រជាពលរដ្ឋកាន់កំភ្លើងដើម្បីទប់ស្កាត់ជាមួយអំពើផ្ដាច់ការពោះរដ្ឋអំណាចកាលណាមានអំណាចទៅគឺអំណាចគឺមានរសជាតិឆ្ងាញ់ណាស់ខោអូបណាស់
មនុស្សដែលចូលបានគួយឡើងអំណាចមិនសិនជាមិនចង់បោះបង់ចោលទេអានេះក្នុងពុទ្ធសាសនាក៏និយាយណាមនុស្សកាលណាលោភៈវាដល់កំណត់ជាពិសេសខ្មែរយើងមិនមែនលោភៈចង់បានតទ្រពទេណាលោភៈចង់បានបុណ្យហើយយសស័កតែយើងហៅថាយកបុណ្យស័កណាយើងគិតមើលបងសប្បាយចិត្តណាគេហៅអីដំអូសប្បាយចិត្តណាពេញចិត្តណាបើគេហៅអុកញ៉ាអូសប្បាយចិត្តណាសប្បាយចិត្តណាបើហៅលោកជំទាវអូសប្បាយចិត្តណាវិញខ្លួនឯងវិញខ្លួនឯងគឺវិញខ្លួនឯងហើយបើគេហៅសម្ដេចទៀតអូយសប្បាយចិត្តណាហើយបើណាមិនហៅសម្ដេចខឹងអានោះទៀតអានឹងអានឹងវាធ្ងន់ណាមិនមែនត្រឹមតែលោភៈទៅលើទ្រព្យសម្បត្តិទេណាគឺវាទៅជាមោហៈវង្វេងខ្លួនឯងជាមនុស្សណាប៉ុន្តែតាំងខ្លួនឯងជាអតិទេពខ្លួនឯងអាចស្អុយទៅគេដែរហ្នឹងអាកន្លែងហ្នឹងសាហាវណាបងយើងបង្កើតវណ្ណៈសង្គមកន្លែងហ្នឹងសាហាវហើយពួកហ្នឹងកាលណាឡើងតំណែងជាអេដំឡើងតំណែងជាស្ដេចអីអត់ចង់ចុះអីបងពួកគេទៅណាមកណាគេថាគេមកមាត់ណាពួកខ្មែរយើងមានការគោរពខ្មែរយើងមានការជួលមនុស្សឲ្យមើលនៅផ្ទះគឺគេអត់ចេះដាំបាយហូបគេអត់ចេះបោកខោអាវទេកូនគេក៏អត់ឲ្យជើងប៉ះដីទេបងអាផ្នែកកម្រិតយើងអញ្ចឹងមរតកមិនចឹងចឹងវាអន់ផាត់គំនិតវាអន់បើយើងចង់ចិញ្ចឹមកូនយើងឲ្យកូនយើងវាចេះក្រោកឈរដោយស្មងខ្លួនឯងគេចិញ្ចឹមបែបស្ពយមែនទែនគឺអត់ឲ្យបាត់យើងគេមានអ្នកបំរើឆ្វេងស្ដាំអាអ្នកបំរើមើលកូនផ្សេងអាអ្នកបំរើដាំបាយផ្សឹងអាអ្នកបំរើបោះផ្ទះនឹងផ្សេងអាអ្នកបំរើបើកឡានឲ្យផ្សឹងគឺគេពេញចិត្តណាជីវិតរបស់គេគេថាគេអស់ចាប៉ុន្តែពួកនឹងមកអាមេរិកមកកាណាដើមើលត្រង់ជូទិញកាហ្វេញ៉ាំដូចយើងឡើយហើយតែកាត់ជួពឹបគេជេរគេស្ដីឥឡូវហើយតែនៅស្រុកខ្មែរគេអត់ទេណាយើងត្រង់ជួគេមកគេកាត់ជួយើងបាត់ថ្ងៃនេះគឺជាវណ្ណៈសង្គមនៅកម្ពុជាយើងដែលកម្ពុជាយើងមិនអាចរស់នៅបែបនឹងបានទេមនុស្សអត់ស្មើភាពគ្នាហើយដល់ពេលគេនិយាយឡើងគេថាអ្នកក្រមកពីខ្ជិលណាអ្នកមានមកគេមានប៉ុនវាខ្ជិលដូចគ្នាដែរតែវាមានប៉ុនវាទៅអញ្ចឹងទៅវាមិនដែលមិនដែលអាមនុស្សខ្ជិលទៅជាមានមានអាយរបស់គេទៅប្លន់គេមិនអញ្ចឹងទេអានឹងនិយាយមួយម៉ាត់ដល់ខ្លីទៅអញ្ចឹងទេបានថ្មីថ្មីនេះមានអ្នកដែលអ្នកដែលល្បីក្នុងម្ដាយសង្គមដោយកញ្ញាកានិថាដែលគាត់អមអ្នកស្រីកានិថាដែលគាត់និយាយរឿងកម្មបល3000បង្ហាញឡានថ្លៃទៅថតមុខអង្គរវាខូចមុខមាត់ប្រាសាទបយ័នអង្គរវត្តផងហើយអាកម្មបល3000អាឡានដែលតម្លៃឡើងរាប់លានហើយបើកបង្ហាញវិជ្ជាប្រវត្តិប្រាក់ខែម្ដង250ផងនិយាយទៅវាចំមកកន្លែងសើបបងអាមកគឺជាការបង្ហាញនៅទ្របធនរបស់អ្នកមានប៉ុន្តែសេដ្ឋកិច្ចប្រជាពលរដ្ឋអត់មានយកឈឺយកចិត្តទុកដាក់ឈឺឆ្អែលដល់ពេលចុចចាក់ចំសពវាផ្អើលទូទាំងរាជធានីភ្នំពេញហ្មងហើយធ្វើអីនាងគាត់ទៅចេញមកសុំទោសសមាទោសកំហុសក៏អត់មានខុសទេគាត់សម្ដែងមតិក្នុងនាមពលរដ្ឋម្នាក់ប៉ុណ្្នឹងឯងចុះហេតុអ្វីបានជាផ្អើលដល់ឋានព្រះអិនឋានទេវតាលោកសេនសផុនតើលោកអាចគិតថានេះជាគំនិតនយោបាយឬក៏ជាបញ្ហាមួយទៅទិញដោយទឹកលុយដែរទេដែលមានចានាងកនិថាចេញសារភាពកំហុសទៅបាទវាមានត្រឹមគំនិតទេគឺគម្រាមកំហែងធ្ងន់ធ្ងរហ្មងយើងមើលតែមុខនាងគាត់ចាញ់មកនិយាយចុងក្រោយគឺភ្នែកគាត់ឡើងកំហប់មកន័យថាគំនិតខ្លាំងឲ្យទៅសេះឲ្យគេមិនសុខចិត្តទៀតឲ្យចាញ់មកនិយាយទៀតដល់ពេលចាញ់យូរហើយបាននាយករដ្ឋមន្ត្រីគេចាញ់មកអស់សាទូគេលៀងគេថារឿងហ្នឹងមិនមែនជារឿងរបស់រដ្ឋាភិបាលទេវាជារឿងរបស់អង្គការឯកជនឬក៏ក្រសួងទេសចរគេធ្វើមានការរែងលុយឬអីចឹងវាអត់ខុសទេប៉ុន្តែបើថាអ្នកឯងមកគម្រាមកំហែងបុគ្គលម្នាក់គាត់និយាយមតិរបស់ពលរដ្ឋដូចនឹងកណ្ដាលថាយើងមកគម្រាមកំហែងអានឹងគឺខុសធ្ងន់ណា
បើនៅរដ្ឋអាមេរិកដោយលោកពូសិថាថាននឹងក៏និយាយចឹងគឺក៏ភ្លើងនឹងបាច់ដល់ទៀសតែម្ដងពោះការគម្រាមបែបនេះគឺខុសហើយដោយលោកហ៊ុនសែនគម្រាមលោកផាន់ណានៅទេសថៃចឹងមកលោកហ៊ុនសែនមកអាមេរិកពុបគេទៅបាញ់ហ៊ុនសែនដល់ទៀសហ្មងអញ្ចឹងបើនៅសហរដ្ឋអាមេរិកគឺខ្ញុំរៀននៅសាកលវិទ្យាល័យសាស្ត្រាចារ្យរបស់ខ្ញុំគាត់ថានយោបាយមាន2គេហៅ low politics ហើយនិង high politics low politics គឺនយោបាយដែលយកវប្បធម៌ការពារភាសាការពារអសរសាស្ត្រការពារវប្បធម៌ឬក៏បដកម្មអហិង្សាឯណាគាត់ថានឹង low politics ទេជាមួយជនផ្ដាច់ការវាមិនស្ដាប់ទេគឺគ្រូយកគាត់ឈ្មោះ Dr. Richard Chadwick Professor គាត់ថានៅអាមេរិកកាំងគេលេង high politics គឺនយោបាយប្រើគ្រប់ភ្លើងតែម្ដងកងទ័ពតែម្ដងມັນពួកផ្ដាច់ការវាខ្លាចគាត់និយាយចឹងហើយអាមេរិកមែនចឹងលោកហ៊ុនសែនគាត់ក៏និយាយដែរគេថាអាមេរិកណាគ្រប់ទីមនុស្សបើអាមេរិកក៏ធ្វើកំភ្លើងការពារតែគាត់ភ្លេចគិតណាភ្លេចគិតថាអាមេរិកធ្វើកំភ្លើងការពារហ្នឹងគឺប្រជាពលរដ្ឋគេការពារខ្លួនឯងណាហើយអាមេរិកការពារតម្លៃសកលលោកទាំងមូលឲ្យគ្រប់ទីមនុស្សឲ្យគ្រប់ប្រជាធិបតេយ្យគេយកសិទ្ធិមនុស្សជាគ្រឹះប៉ុន្តែយើងមិនអាចយកសិទ្ធិមនុស្សមកឲ្យទៅការពារបានទេបើសិនតែអាវុធអាមេរិកអត់មានអាវុធនុយក្លេអែណាបំរុស៊ីនិងពួកកូរ៉េខាងជើងហើយពួកចិនអីបំផ្លាញទៅបីឥឡូវក៏ដោយឥឡូវគេចង់ដូរស្ថាប័នលោកអលសិដ្ឋាលោកសុផុងចំណុចនេះខ្ញុំឆ្ងល់ថែមមួយចំណុចទៀតចង់ឲ្យលោកជួយបំភ្លឺបន្ថែមទៀតថ្មីនេះលោកខុនសែនទៅទទួលសញ្ញាបត្រគេថាកម្ពុជាបណ្ឌិតនៅប្រទេសកូរ៉េហ្នឹងក៏បានថាសរសើរប្រទេសខ្មែរគេថាអរគុណសន្តិភាពគេថាសំបីតែអាមេរិកហ្នឹងសន្តិភាពក៏នៅតែផលិតអាវុធណាណីដែរតើលោកមិនថាអាមេរិកផលិតអាវុធហ្នឹងដើម្បីការពារប្រជាធិបតេយ្យបើមិនតែធ្វើហ្នឹងពួកកូរ៉េខាងជើងពួករុស្ស៊ីគេថាកញ្ញិចអាមេរិកបាត់ទៅហើយតើចំណុចហ្នឹងលោកយកឃើញយ៉ាងម៉េចដែរចំពោះការលើកឡើងរបស់ហ៊ុនសែនថាអាមេរិកសន្តិភាពនៅតែផលិតអាវុធណាដៃនោះកើតបបោកបានមនុស្សអន់អន់ហ្នឹងទី1គាត់មកកូរ៉េទៅគាត់បោកនៅស្រុកខ្មែរថាអូគាត់អស្ចារ្យណាស់ទៅបីកូរ៉េក៏គេឲ្យសញ្ញាបត្របណ្ឌិតកិត្តិយសគាត់ដែរប៉ុន្តែដោយយុវជននៅកូរ៉េស្រាប់ហ្នឹងយុវជនគាត់ប្រាប់ទៅថាសាលាដែលអុយទៅសញ្ញាបត្រលោកហ៊ុនសែនហ្នឹងគឺសញ្ញាសាលាបោកនិយាយមកថាសាលាហ្នឹងវាឈ្មោះសាលាបោកវាអត់មានស្ថាប័នសាលាអីដែលវិជ្ជាជីវៈឯណាបើយើង search Google ទៅវាអត់ឃើញសាលាដែលអុយហ្នឹងនោះហើយសួយគឺទូតខ្មែរនៅកូរ៉េរៀបចំអញ្ចឹងរៀបចំធ្វើជានេះចំណាយលុយរាប់លានដុល្លារអញ្ចឹងណាយើងក៏មិនដឹងដែរប៉ុន្តែយើងអាចសាលជ្រាវបានគឺអោយសញ្ញាបត្របណ្ឌិតកិត្តិយសអីសន្តិភាពអីចេះតែប្រកាសទេណាហើយវាមានស្ថាប័នច្រើនណាស់ទៅបីនៅអាមេរិកក៏មានដែរអោយតែមានលុយអោយមិនចេះលោកសិដ្ឋាលោកវត្តដឹងដែរនៅកាត់ដែរបាទហើយអាហ្នឹងអោយតែមានលុយអីគេគេធ្វើសញ្ញាបត្រខ្លែងខ្លាយអោយសញ្ញាបត្រកិត្តិយសអញ្ចឹងធ្វើពិធីអញ្ចឹងវាអោយមកអាមេរិកយើងអោយកថាវពៈអោយកថាវពៈក៏បានគាត់នឹងវាមានស្ថាប័នកណ្ដាលដើម្បីជន់ទឹកដីទៅឲ្យទៅអ៊ូតរបស់ខ្មែរអញ្ចឹងតែខ្មែរឥឡូវមិនមែនចេះអ៊ូតអញ្ចឹងបានទេពួកខ្មែរឥឡូវមិនមែននៅដូចកែបក្នុងដងមុនទេពួកគាត់មានទូរស័ព្ទដៃម្នាក់គ្រប់ម្នាក់នេះឲ្យគាត់បើកទូរស័ព្ទទៅគាត់ដឹងតាហើយមានអា Google Search Engine Search ហ្នឹងគាត់ Search ដឹងតាអមថាសាលាដែលឲ្យសញ្ញាបត្រហ៊ុនសែនឈ្មោះសាលាអី Search ទៅតើសាលានឹងមាន Credential អត់បើសាលានឹងអត់ Credential ទេបើនេះសាលានឹងដូចសាលាហើយនៅសុខផ្នែកមួយចំនួនដែលចាំតឲ្យសញ្ញាបត្របណ្ឌិតដល់មន្ត្រីអស់នឹងចឹងឯងដូចគ្នាចឹងដូចសាលាមួយដែលចាំឲ្យបណ្ឌិតនោះសាលានឹងដួលបាត់ហើយសាលាពហុអីបច្ចេកវិទ្យាអីនៅ politics technique ណាដួលបាត់ហើយប៉ណ្ណឹងសញ្ញានោះអត់មានរៀនមានសួយទេគឺចាំឲ្យសញ្ញាបត្របណ្ឌិតទិញសញ្ញាបត្របណ្ឌិតលក់សញ្ញាបត្រចឹងណាហ្នឹងហើយនៅអង់គ្លេសក៏មានគឺអាសាលាបែបហ្នឹងគឺមានវាអត់មានអីច្បាស់លាស់វាបោកប្រាស់ឬជាការបោកប្រាស់ចឹងយើងអាច search បានយើងអាច verify បានមានរឿងអីខកទេប៉ុន្តែអ្វីដែលសំខាន់ហ្នឹងបើគាត់ពិតជាបណ្ឌិតហ្នឹងគាត់ណារឿងមួយ
ទូរនទីជាព្រឹទ្ធសភាយើងទៅធ្វើកិច្ចការដោយនាយករដ្ឋមន្ត្រីនឹងវាត្រូវទេវាខុសបាត់ហើយវាមិនមែនបញ្ជាក់ថាជាបណ្ឌិតទេបញ្ជាក់ថាមិនដឹងថាលេខប្រមាណដោយពលរដ្ឋថាគាត់មានប្រសាសន៍អញ្ចឹងគឺមិនដឹងថាគាត់នឹងយកចំណេះដឹងអីមកប្រើទេក្នុងការគ្រប់គ្រងជាតិនោះគាត់ដឹងតែទូអញគ្រូសាអញអំណាចអញណាគាត់អត់មានទៅឆ្លាញ់ប្រជាជនបដោះផ្នែកគំនិតយុវជនឲ្យជាគំរូអីអត់មានទេណាអត់មានទេឥឡូវយើងមើលដល់គោលនយោបាយដែលគាត់បង្កើតសម្រាប់សន្តិភាពនិងអរគុណសន្តិភាពហ្នឹងគឺជាការធ្វើនយោបាយថយទៅឆ្នាំ79វាផប់ចប់ហើយកោបបីយើងបោះឆ្នោតហើយយើងចូលសេដ្ឋកិច្ចទីផ្សារសេរីហើយយើងមិនមែនសេដ្ឋកិច្ចសមរភាពដូចមុនទៀតណាគាត់ក៏និយាយខ្លួនឯងតើតែបើគាត់ទៅក្របអរគុណសន្តិភាពវិញមិនន័យថាគាត់ទៅសេដ្ឋកិច្ចសមរភាពវិញគាត់ដល់ថយក្រោយវិញគាត់មានដល់តែមុខណាណារឿងហ្នឹងគឺជារឿងដែលនៅលើកោបតែកុហកពិបាកកុហកយុវជនឥឡូវពិបាកណាពិបាកណាអញ្ចឹងចង់ផ្ដាំដល់លោកហ៊ុនសែនដល់ហ៊ុនម៉ាណែតដែរថាអារឿងនយោបាយវិធានសាណានឹងវិជាបឋមនឹងវា out date គឺបានន័យថាវាអស់វាពួកសម័យអត់សម័យពួកសម័យវាអត់មានសិទ្ធិភាពឲ្យពួកសម័យហើយខ្ញុំថាមិនបាច់ធ្វើទេនិយាយត្រូវនិយាយចំមកណាគោក្បៃបដ້ອຍនិយាយត្រង់មានសច្ចៈទៀងត្រង់មកធ្វើជាមេដឹកនាំណាយើងត្រូវតែនិយាយពាក្យសច្ចៈពាក្យសច្ចៈនឹងហើយគឺជាពាក្យមិនស្លាប់ដោយប្រពន្ធលោកសំដែងអញ្ចឹងណាសច្ចੰវេអមតੰវិចាពាក្យសច្ចៈជាពាក្យមិនស្លាប់សូមអរគុណបាទបាទអរគុណតាលោកសេដ្ឋផលបានបកស្រាយយ៉ាងក្បោះក្បាយល្អមែនទែនថានឹងការជំនួសនឹងហើយខ្ញុំចាប់អារម្មណ៍មកដែរចំពោះការរស់នៅសប្តាហ៍ថ្ងៃនេះលោកចាប់អារម្មណ៍រឿងបញ្ហាហ្គាំបូអានឹងដងអង្គរអានេះជាបែងចែកវណ្ណៈច្បាស់កលិតពិតប្រកបមែនទែនប្រជាប្រខ្លះនោះសំបីតបាយមួយថ្ងៃពីរពេលមិនបានគ្រប់ផងក៏មិនតែថាពួកអ្នកមានកប់ពពកចំណុចនឹងហើយធ្វើខ្ញុំនឹកឃើញការឡើងរបស់លោកមនិតកែមរៃដែលគាត់បានលើកឡើងថាគ្មានសម័យណាគឺថាអាចសាហាវជាសម័យនេះទៅអ្នកមានកពពកអ្នកគាត់ថាអ្នកក្រជួយជ្រក់អត់អាចចលែងប្រយគឺថាក្រមែនទែនក្រតតែគេថារួលលេចដាក់គ្មានហ្មងនេះហើយបញ្ហាចិត្តអភិបគេថាខូខោរបស់បុគ្គលតកូលហ៊ុនដឹកនាំប្រទេសកម្ពុជាហើយទី2ទៀតយើងឃើញថាចាប់អារម្មណ៍រឿងប្រទេសអាមេរិកលោកសថាឋានលើកឡើងអញ្ចឹងគាត់ថាប្រជាពលរដ្ឋគេមានកំភ្លើងស្បែកថាក្មួយលោកសថាឋានក៏មានកំភ្លើង10 20ដើមដែរអានឹងហាក់ដូចជារឿងមួយគេថាប្រជាពលរដ្ឋមួយគឺថាតាហានបាជាពរដ្ឋម្នាក់គឺតាហានម្នាក់មានន័យថា300ជាងពរដ្ឋគេថា300ជាងតាហានអានេះហើយកម្លាំងខ្លាំងមែនទេគាត់ខ្វែងប្រទេសណាហានគេថាធ្វើបានដូចប្រទេសអាមេរិកទេបាទអូខេលោកថាឥឡូវឲ្យខ្ញុំទៅមុនខ្ញុំលឹងឹតហើយបងចឹងអរគុណខ្ញុំជួយបាទបាទអរគុណចឹងលោកសេដ្ឋផុនបានចូលរួមបកស្រាយប្រធានបទនេះចាំជួបគ្នានៅពេលក្រោយបាទអូខេឥឡូវលោកសេដ្ឋាថាខ្ញុំចង់ថែមមួយសំណួរទៅលោកទៀតមុននឹងយើងឲ្យបិទកម្មវិធីផ្សាយដូចជាយើងខ្ញុំបានលើកឡើងខាងដើមមកក្នុងរដ្ឋធម្មនុញ្ញក៏បានចែងក៏ថាពលរដ្ឋពីរភេទមានសិទ្ធិធ្វើនយោបាយមានសិទ្ធិចូលឈ្មោះមានសិទ្ធិបង្កើតគណៈបញ្ញាយោបាយច្រើនលក្ខណៈក៏តែដោយសារហ៊ុនសែនអំណាចកណែននៅក្នុងដៃដឹកនាំដោយតកូលមិនមែនដឹកនាំតាមរបៀបប្រជាធិបតេយ្យទេហើយដូច្នេះទប់ស្កាត់ប្រជាពលរដ្ឋគ្រប់រូបភាពមិនអោយសន្និមតិណាមួយដែលផ្ទុយនឹងការដឹកនាំរបស់ខ្លួនតែប្រជាពលរដ្ឋយើងហាក់ដូចជាកឹកអត់ខ្លាចទេកឹកនៅតែចាកថាសន្និមតិកឹកនៅតែតវ៉ាតាមបែបអហិង្សាក៏ស្របតាមច្បាប់ធម្មនុញ្ញតែមួយចំនួនប្រជាពលរដ្ឋទៀតដែលកឹកតែក៏ខ្លាចនៅតើបើបសិនជាពួកក៏ខ្លាចការកម្រិតប្រហែងរបស់តកូលហ៊ុនហើយមិនហ៊ានចូលរួមតស៊ូមតិមិនហ៊ានចូលរួមតស៊ូនយោបាយដោយពលរដ្ឋដទៃៗជំនិចលើពិភពលោកបើបសិនថ្ងៃណាមួយប្រទេសខ្មែរយើងធ្លាក់ក្នុងអំណាចផ្ដាច់ការក្រុមការគ្រប់គ្រងរបស់តកូលហ៊ុនដែលធ្វើសុកចិត្តធ្វើអាយ៉ងអោយប្រទេសជិតខាងមានយួនចម្ដាំតើសួរតើអ្នកដែលខ្លាចការកម្រាមនោះ
ជៀសផុតពីការផិតភ័យដែរទេបើប៉ះសិនជាថ្ងៃណាមួយប្រទេសខ្មែរខ្លៃទៅជាអាណានិគមថ្មីនេះប្រទេសយួនឬក៏ប្រទេសចិននោះបាទវាវាអាស្រ័យទៅលើមរិកការរស់នៅការរស់នៅវាតានតឹងទៅគាត់អត់ជំរឿនទេអាហ្នឹងគេថាបើមិនងើបក៏ស្លាប់មកងើបក៏ស្លាប់អញ្ចឹងក៏អត់ជំរឿនឲ្យការយើងមើលសេដ្ឋកិច្ចសពស្មែសពថ្ងៃហ្នឹងគេថាវាដល់កម្រិតយកតែមែនតើណាគេថាអត់ទេសចរគ្មានផ្សារក៏ស្ងាត់ស្ងៀមអត់មានក៏ធ្វើរោស៊ីឲ្យបានទេហើយវាទៅឆ្លៀតបង្ហាញរថយន្តណាថ្លៃថ្លៃណាខ្ញុំថាបើខ្ញុំនិយាយទៅវាដូចជាបោះបោះខ្ញុំណាវាដល់ពេលថ្ងៃណាមួយគង់តែផ្ទុះទេព្រោះសពថ្ងៃមនុស្សយើងដល់ពេលគេហៅថាណាយើងធ្វើឲ្យគាត់គ្មានជំរឿនណាដល់ពេលដល់ពេលចឹងហើយគាត់មិនអាចនៅស្ងៀមទៀតបានទេព្រោះតើតកូលហ៊ុននេះដូចថាវាខ្ញុំមើលទៅគ្មានលក្ខណៈណាជាអ្នកកាន់ពុទ្ធសាសនាគ្មានលក្ខណៈណាជាអ្នកដែលយើងជាខ្មែរឲ្យតម្លៃទេហើយខ្ញុំដូចខ្ញុំជម្រាបចឹងនៅសហរដ្ឋអាមេរិកទៅបីថាអ្នកឯងល្អប៉ុណ្ណាក៏ដោយប្រធានាធិបតីគេឲ្យតែ2អាណត្តិទេណាបាទបោះឆ្នោតបើ4ឆ្នាំម្ដងគេទៅបីប្រជាពលរដ្ឋគេស្រឡាញ់ស្មើនឹងព្រះជាម្ចាស់ក៏គេតែ2-8ឆ្នាំទេ2អាណត្តិទេគេថាត្រូវតែចោះត្រូវតែឲ្យមិនអាចឈោឈ្មោះជានាយករដ្ឋមន្ត្រីទៀតទេអញ្ចឹងគេមានច្បាប់ត្រឡប់គេអញ្ចឹងហើយអញ្ចឹងហើយគេមានការផ្លាស់ប្ដូររហូតអញ្ចឹងបាទអញ្ចឹងបានថាខ្ញុំហើយខ្ញុំមើលទៅថាមិនយូរទេបើសិនជាតកូលនេះនៅតែបន្តប៉ុន្តែបើសិនជាបណ្ដោយឲ្យវាកាន់កាប់យូរទៅយើងមើលអ្នកដែលគ្រប់គ្រងគណៈបកប្រជាជនវាមាន2ប្រភេទ1យើងដឹងថាគណៈបកនេះមានកណ្ដាលពីយួនប្រកបយួនបកើតហើយមហិច្ឆតាយួនស្អីគេចង់បានគេប្រើប្រាស់ពួកអកជះវាសពថ្ងៃហ្នឹងហើយអញ្ចឹងយើងវិនិច្ឆ័យថាអ្នកដែលគ្រប់គ្រងគណៈបកប្រជាជនវាមាន2ប្រភេទគឺប្រភេទ1មនុស្សដែលស្រឡាញ់ប្រយោជន៍ផ្ទាល់អាត្មានិយមលៀបស្ការៈហើយប្រភេទ1ទៀតគឺនិគមយួននិគមយួនដែលចេញដូចជាអភ័យវណ្ណៈដូចជាអាស្អីមកតំណាងអាម៉ណែតនិយាយនៅអង្គការសហជីវិតហើយគ្រាន់តែវានិយាយទៅបងប្អូនស្ដាប់សម្ដីវាដឹងថាវាបំពុលហើយវាសិតវាសិតថាឲ្យទៅប្រាប់អន្តរជាតិថាកម្ពុជានឹងគ្រប់សិទ្ធិមនុស្សកម្ពុជានឹងដើរតាមប្រជាធិបតេយ្យពិតប្រាកដហើយបងប្អូនដឹងហើយថាពួកនឹងវាបោកប្រាស់អញ្ចឹងហើយយើងមើលទៅខ្ញុំមើលឃើញថាអ្នកដែលបម្រើគណៈបកប្រជាជនបើយើងជាខ្មែរមិនអាចទៅរួចហ្មងហើយខ្ញុំប្រើពាក្យថាបើយើងជាខ្មែរមិនអាចទៅរួចព្រោះហេតុអីព្រោះដូចខ្ញុំយល់ហេតុផលក្រំតាវាកាន់កាប់40ឆ្នាំនេះក្នុងប្រជាធិបតេយ្យវាគ្មាននរណាដែលកាន់កាប់យូរជាងគេព្រោះប្រជាធិបតេយ្យគេបោះឆ្នោតគេបោះឆ្នោតរឹស4ឆ្នាំ5ឆ្នាំម្ដងនៅស្រុកខ្មែរតែដោយសារតែការបោះឆ្នោតនឹងមិនត្រឹមត្រូវវាយកអំណាចទៅសម្លុតគេវាយកអំពើខុសខើនឹងទៅបិទសិទ្ធិប្រជាពលរដ្ឋជាងទៅអញ្ចឹងវាចេះតែឈរបានហើយហើយដល់វាឈរបានវាអត់ដឹងថាវានឹងធ្វើខុសច្បាប់សិទ្ធិសញ្ញាប៉ារីនឹងការប្រងព្រៀមនឹងហើយដល់សិទ្ធិអំពើខុសខើដើម្បីការអំណាចនឹងហើយអត់ដឹងហើយវាទៅជួបគេអ្នកដឹកនាំពិភពលោកវាទៅប្រាប់អាមេរិកថាគេដឹកនាំបានយូរគេចង់ប្រាប់របៀបដឹកនាំបានយូរត្រូវធ្វើមិនធ្វើមិនយាអាខ្វាក់នេះអើម៉ែអាថោកទៀតអានេះអញ្ចឹងបានខ្ញុំថាខ្ញុំក៏ឲ្យវាមកទទួលសញ្ញាបត្រនៅអាមេរិកមួយណាសញ្ញាបត្រដែលគេប្រគល់ឲ្យវាគឺសញ្ញាបត្រមនុស្សដែលឃ្លានអំណាចហើយមនុស្សដែលថោកទៀតធ្វើបាបប្រជាពលរដ្ឋអត់គ្រប់សិទ្ធិអ្នកទុនខ្សោយប្រជាពលរដ្ឋខ្លួនឯងអាហ្នឹងយើងគួរឲ្យសញ្ញាបត្រហ្នឹងទៅវាណាតែមកថាបើសួរខ្ញុំ
ថាតើពលរដ្ឋគាត់ដល់កម្រិតណាខ្ញុំថាមិនយូរមិនឆាប់មិនយូរមិនឆាប់មិនយូរមិនឆាប់ត្រង់ថាសេដ្ឋកិច្ចកាលណាពេលដល់ពេលអត់មែនតើទៅត្រូវតែផ្ទុះគ្រាន់តែថាបើសិនជាយើងបដាយឲ្យវាយកនិគមយូរនៅច្រើនពលរដ្ឋខ្មែរកាន់តែពិបាកព្រោះវាសង្គមទៅលើនិគមយូរនឹងហើយតែគ្រប់តរវាអញ្ចឹងហើយបានជាវាទៅការបោះឆ្នោតមិនត្រឹមត្រូវក៏បងប្អូននៅកម្ពុជានឹងទទួលបានអញ្ចឹងតែខ្ញុំតែងទៅប្រាប់ណាអញ្ចឹងហើយយើងមើលស្អីដែលពួកនឹងវាចាប់អារម្មណ៍ខ្លាំងគឺវាអត់សូវចាប់អារម្មណ៍ពីពលរដ្ឋខ្មែរម្ចាស់ទឹកម្ចាស់ដីទេវាថែរក្សាតយួននឹងហើយឲ្យយួនចូលច្រើនទៅឲ្យពួកនឹងដើរតួជាខ្មែរអញ្ចឹងហើយសង្គមអន្តរជាតិដាក់សម្ពាធក៏យើងអត់ងើបការបំពេញគ្រប់បែបយ៉ាងក៏ទទួលបានអញ្ចឹងណាទទួលបានគឺវាធ្វើបាបតែខ្មែរអញ្ចឹងតាអាចអាគណៈបកប្រជាជននឹងវាធ្វើបាបតែពលរដ្ឋខ្មែរតាពលរដ្ឋខ្មែរណាដែលចង់បានការបោះឆ្នោតពលរដ្ឋខ្មែរណាដែលចង់បានសិទ្ធិត្រឹមត្រូវមានការរស់នៅត្រឹមត្រូវវាធ្វើបាបហើយវាធ្វើបាបហើយវាចោទថាអធិមពួកជ្រុលនិយមអីចឹងទៅអញ្ចឹងវាមិនយើងដឹងហើយថាអញ្ចឹងអាពួកនេះវាមិនមែនបំរើខ្មែរណាគឺខ្ញុំតែងតែប្រាប់អញ្ចឹងវាតែបំរើទៅនិគមយួនអញ្ចឹងហើយបានជាទៅរមជ្ឈបាយនាំយួនចូលមកទៀតហើយអញ្ចឹងយូរទៅយើងមើលទៅអនាគតយើងដូចខ្ញុំថាអញ្ចឹងជួនជាភៀតតិចហើយដល់ពេលណាពីយើងភៀតភេតិចពេលនោះយើងពិបាកងើបលេងរួចដែរអញ្ចឹងឱកាសវានៅមានឱកាសនៅមានតរសប្ងាយនេះវាកមលវានាំយួនចូលមកអត្តមន្ត្រីកោន7លានអ្នកទៀតគឺថាបងប្អូនខ្មែរលេងងើបរួចហើយតែយើងដាច់ខាតទៅទប់ស្កាត់ហើយសប្ងាយនេះគឺសួរថាវាដក CRV វាមិនមែនដកណាវាបោកប្រាស់តាវាដកដល់ណាវាគឺបោកប្រាស់ហ្នឹងឯងពួកអំណាចនៅលើវាវាចង់ថាម៉េចក៏បានដែរអញ្ចឹងហើយវាធ្វើម៉េចខ្ញុំមើលឃើញចំណុចតែមួយទេដែលខ្ញុំតែងតែប្រាប់បងប្អូនខ្មែរណាចង់ឲ្យប្រជាពលរដ្ឋខ្មែរគាត់មានការរស់នៅត្រឹមត្រូវហើយមានសិទ្ធិសេរីត្រឹមត្រូវត្រូវតែយកអំណាចពីគណៈបកនេះហ្នឹងហើយដែលខ្ញុំមើលឃើញឲ្យអំណាចទៅយកហ្នឹងគ្មានអីក្រៅពីទិញចេញព្រੂកទឹកព្រੂកដីមកដើម្បីសង្គមអន្តរជាតិប្រាប់គេទៅថាវាដឹកនាំរបៀបប្រេងផ្សាយផ្ដាច់ការបង្កើតរាជរដ្ឋាភិបាលខុសច្បាប់ដល់ទៅបំពល់សង្គមអន្តរជាតិបោកប្រាស់អន្តរជាតិថាវានឹងមើលប្រជាពលរដ្ឋស្រឡាញ់រាប់អានវាគ្រប់សិទ្ធិគ្រប់បែបយ៉ាងប៉ុន្តែយើងឃើញហើយសន្តិវិធទៅកាលណាធ្លាយចេញមកម្ដងសិតតែរោចាប់រោថាសម្លាប់គេហើយទៅឲ្យទៅបញ្ចុះបញ្ចូលពួកថៃនឹងទៀតឲ្យចូលដៃចូលជើងអាហ្នឹងសិតតែអំពើភេរវកម្មពេញទៅមកហើយអញ្ចឹងហើយបានថាវាយើងមានសពថ្ងៃហ្នឹងយើងមានផុសតាងគ្រប់គ្រាន់ពលរដ្ឋខ្មែរយើងមានផុសកាលគ្រប់គ្រាន់ថាគណៈបកនេះដាច់ខាតត្រូវតែយកវាចេញប៉ុន្តែវាថ្មីថ្មីហ្នឹងវាឆ្លងសម្លុតណាយកអំណាចបានកាន់កាប់បានហើយនៅទៅតាមរងរឿងគណៈប្រឆាំងនឹងដល់នៅថៃដល់ឥណ្ឌូនេស៊ីទៀតអញ្ចឹងបានថាយើងជាខ្មែរដូចខ្ញុំថាវាត្រូវតែងើបហើយបាទខ្ញុំសូមអរគុណបងប្អូនខ្មែរដែរខ្ញុំនិយាយលើបងអីពីខ្ញុំចាប់ដើមនិយាយចិត្តប្រហែល20ឆ្នាំនេះមកហើយ50ឆ្នាំមុនខ្ញុំមើលឃើញតែដែរដែរខ្ញុំថាពេលដែលយើងដឹងពេលដែលយើងដឹងគឺយួនពេញស្រុកហើយសពថ្ងៃហ្នឹងអញ្ចឹងហើយពេលដែលយើងដឹងយើងជាខ្មែរហ្នឹងយួនពេញស្រុកហើយតែយើងព្រឹងសោកហើយការបោះឆ្នោតមិនត្រឹមត្រូវក៏យើងអត់ងើបទៅរួចការគេបំផាញបំបត្តិសិទ្ធិយើងក៏យើងងើបអត់រួចអាហ្នឹងហើយបានថាខ្ញុំសូមបំពាវនេះបើថាបងប្អូនមិនងើបអត់ទាន់ពេលទេថ្ងៃក្រោយគ្មានពេលវេលាទេហើយយើងមើលយើងដឹងហើយឃើញអាថ្មីថ្មីនេះអាមើលមកតំណាងម៉ណែតនៅអង្គការសហប្រជាជាតិវានិយាយថាម៉េចខ្លះថាបងប្អូនស្ដាប់សន្ដីវាទៅតើវាបោកប្រាស់ក៏ឬវានិយាយត្រឹមត្រូវបើថាវានិយាយបោកប្រាស់ទេអាហ្នឹងយើងដឹងហើយថាដល់ប៉ុណ្ណេះហើយវានៅតែបោកប្រាស់យើងឈឺចាប់វាជិះជាន់យើងហើយ
ពីចាប់យើងញាត់គុកហើយគឺថាវាមើលថាបំរើប្រជាពលរដ្ឋគឺគ្រប់បែបយ៉ាងហ្នឹងហើយយើងខ្ញុំថាយើងពិបាកទទួលណាអញ្ចឹងខ្ញុំសូមអរគុណបងប្អូនដែរដែលបានតាមដានខាងយើងនេះតស៊ូខាងក្រៅប្រទេសនេះហើយយើងនៅតែតស៊ូអញ្ចឹងបន្តែខ្ញុំថាអញ្ចឹងខ្ញុំមិនអាចចុះទៅបានទេព្រោះខ្ញុំជាប់បញ្ជីគេដែរណាហើយបើខ្ញុំចង់តែចុះជាមួយបងប្អូននេះចាំមើលថ្ងៃណាមួយក្រែងលោភូមិចាស់ភូមិសាស្ត្រនយោបាយហ្នឹងវាមានដូផ្លែប្រែប្រួលសហរដ្ឋអាមេរិកឃើញចិនដាក់ទ័ពនៅកម្ពុជាខ្លាំងទៅគេលូកដៃខ្ញុំគិតថាជាឱកាសមួយដែលយើងត្រូវតែចាប់ដៃមហាអំណាចណាមួយខ្ញុំអត់ខ្វល់ទេមហាអំណាចណាក៏ដោយឲ្យតែយកអត្តពលយួនចិនខ្ញុំមើលឃើញចឹងប្រសពថ្ងៃយើងស្លាប់ទៅសារអត្តពលយួនចិនយួនហ្នឹងឯងហើយអ្នកខ្លះគេថាសពថ្ងៃនេះយើងមើលស្លាប់ដោយសារយួនផងចិនផងអាចិនខ្ញុំតែងតែលើកឡើងហើយថាវាចង់បានឬផ្សេងទេអាចិននោះណាហើយអាយួនហ្នឹងគឺសពថ្ងៃហ្នឹងបងប្អូនគិតទៅបើថាបើពួកនេះវាដើរចេញពីយួនណាហើយអាតំបន់ត្រីកោហ្នឹងវាមិនមែននាំចិនចូលទេវានាំយួនចូលអញ្ចឹងបានន័យថាវាតរោចិនហ្នឹងដូចខ្ញុំតែងតែប្រាប់អញ្ចឹងវាតរោចិនដើម្បីកាងអំណាចឲ្យទេអាប៉ុន្តែគណៈបព្វជិជនជាគណៈបារបស់យួនវាទៅណាខកវានៅតែជាពួកបំរើមហិច្ឆតាយួនដែរអញ្ចឹងហើយបានតែវាចាប់រងតែរឿងតែសំបីតាវាមានតំណែងតំណងជាមួយចិនក៏តំបន់ត្រីកោហ្នឹងក៏វានៅតែឆ្លៀតចង់នាំយួន7លានអ្នកចូលមកទៀតហើយវាមិនមែនតែនាំចិនណាអញ្ចឹងបានយើងថាខ្ញុំចង់មើលចង់ឃើញដែរឲ្យមិនឲ្យអាមេរិកហើយនឹងចិនវាមានមវិកគ្នាខ្លាំងតិចទៅដើម្បីយើងវែកមុខយករំដោះកម្ពុជានឹងបើសិនជាយើងមិនងើបខ្លួនឯងណាអញ្ចឹងតែយើងត្រូវតែប្រើកម្លាំងភូមិសាស្ត្រនយោបាយខាងលោកសេរីដែរលោកគុំនេះដែរខ្ញុំមើលឃើញថាដាច់ខាតត្រូវតែយកគណៈបកប្រជាជនចេញពីកម្ពុជាព្រោះគណៈបកនេះបង្ហាញ50ឆ្នាំនេះច្បាស់ពិតប្រាកដណាគឺចង់បានតែយកទឹកដីយើងនឹងឲ្យចូលទៅសម្ព័ន្ធមិត្តអីសហព័ន្ធឥណ្ឌូចិនហ្នឹងដែលមានយួនមានខ្មែរលាវហ្នឹងជាល្បិចតែប្លន់ទឹកដីខ្មែរក្នុងសតវត្សទី21នេះបាទបានអរគុណច្រើនថាលោកវិសាថារំបានបកស្រាយយ៉ាងខ្លះបែបហ្នឹងជាការតាមតោកខ្ញុំឯកភាពចំពោះការលើកឡើងរបស់លោកហ្នឹងយួនគេចង់បានកម្ពុជានិងឡាវហ្នឹងចូលជាសហព័ន្ធឥណ្ឌូចិនហើយបើជាសហព័ន្ធឥណ្ឌូចិនហ្នឹងមានន័យថាជាប្រទេសរបស់យួនហើយក៏ប្រកបការគ្រប់គ្រងរបស់យួនរបស់យើងក៏តែមិនឈ្មោះកម្ពុជាទេគំថាអ្វីៗសម្រាប់លើយួនទាំងស្រុងដូច្នេះការលើកឡើងរបស់លោកហ្នឹងព្រោះតាមទៅហើយទី2ទៅលោកហ៊ុនសែនហ្នឹងប្រជាប្រដ្ឋគួរតែកោកឈលឡើងអត់តាមពេលបើថាយើងមិនកោកឈលឡើងដោយលោកស្ថានភាពមកលើកឡើងថាយួនចានហើយយើងខ្លាចជាសលេងឆ្នោតប្រតិយោបរបស់ប្រជាគេតែអានឹងហ៊ុនសែនគេមិនជឿប្រកខ្មែរទេបើថាគេជឿប្រកខ្មែរគេមិនកម្រាមកំហែងខ្មែរមិនចេះចាប់មិនចេះហើយតែឥឡូវសំបីតែបងប្អូនស្រីមួយនៅប្រទេសជប៉ុនគេឈ្មោះវណ្ណលក្ខណាគេកម្រាមគ្នាសពបែបយ៉ាងឲ្យគ្នាចោះចូលតែនាងគេថាមិនចោះញោមនេះមិនចោះញោមវាបើឲ្យក្រុមបពុះវាទៅគប់នឹងថ្មផ្ទះម្ដាយរបស់គាត់នៅឲ្យស្រុកទៀតយុគកដាយុគកដាទៀតខានដេកខានពួរអានេះហើយអំពើថោកទៀតមែនទែនសំបីតែយុវតីម្នាក់មកគាត់តែចេញសារនយោបាយប្រឆាំងប៉ុណ្ណឹងខ្លាចប៉ុណ្ណឹងហើយតែតម្រាំតែប្រជាប្រដ្ឋទូទាំងប្រទេសហ៊ុនសែនខ្លាចប៉ុណ្ណាដូច្នេះជាសារមួយបញ្ជាក់ថាហ៊ុនសែនកំពុងខ្លាចប្រជាប្រដ្ឋមិនតែក្នុងប្រទេសក្នុងក្រៅប្រទេសក៏ខ្លាចដែរបើដឹងខ្លួនថាខ្លួនជាជនក្បត់ទៀតដូច្នេះអ្វីដែលធ្វើបានហ៊ុនសែនបង្ក្រាបឯងបងប្អូនដូច្នេះកុំខ្លាចកុំខ្លាចការកណ្ដឹងហ៊ុនសែនបើប៉ះសិនតែយើងងើបឡើងទាំងអស់គ្នាដូចលោកសេដ្ឋាថាមកលើកឡើងយើងនឹងបានជោគជ័យបាទបងបងតាហ៊ុនតើវាយកស្អីទៅគប់ផ្ទះម្ដាយគេមែនបាទបាទគប់ផ្ទះម្ដាយគាត់ទៅយកដុំថ្មដុំអីពេលយប់មានដឹងជនណាក៏គប់បើមិនថាពួកអាកងការពីងភូមិបាទហ៊ុនសែនបង្កើតទៅគប់ផ្ទះគេតែកន្លែងយប់អូថោកទៀតមែនតើដូចវាវាយគណៈបកប្រឆាំងជិះម៉ូតូវាយបាយមុខបាយមាត់អញ្ចឹងបាទបាទហើយណាបងប្អូនខ្មែរអានឹងជាផុសតាំងហ្នឹងហើយដែលយើងគួរតែអរគុណទៅអា7មករាហ្នឹងបាទ
ណាហើយហើយនាងគាត់ថាវិទ្យុអស៊ីស្រីសម្ភារគាត់ត្រឹមត្រូវគាត់បានលើកនិយាយបណ្ដើទឹកភ្នែកបណ្ដើយើងឃើញថាឈឺផ្សាខ្លោចផ្សាណានេះវាមិនចង់អុយអ្នកណាមួយដែលមានសាច់ញាតិនៅក្នុងប្រទេសតាហែននិយាយប៉ះប៉ោដល់វាវាធ្វើឲ្យយើងខាងកៅបានវាធ្វើបាបនៅក្នុងស្រុកហើយនាងក៏តការកំណឹងកំហៃសន្លប់ហើយអាចចាប់នាងបាន